សូមចុចប៊ូតុង Subscribe និងចុចរុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសសូមគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VJ សុធានៅក្នុងថ្ងៃនេះមកតាមដានព័ត៌មានថ្មីមួយដែលតាក់ទងទៅនឹងតារាប្រុសស្រី5គូល្បីល្បីក្រោយបដិសេធស្នេហ៍ជាច្រើនលើកច្រើនសារពេលនេះទើបតែសារភាពអាចនិយាយបានថាមានគូស្នេហ៍តារាសម្ដែងតារាចម្រៀងប្រុសស្រីល្បីល្បី5គូបានតាក់ទងគ្នាដោយក្នុងនោះមានខ្លះខាងស្រីមានអាយុបងខាងប្រុសនិងខ្លះទៀតមានអាយុស្របស្របាលគ្នាមុនប្រកាសថាមានស្នេហាពួកគេទាំងនោះធ្លាប់បដិសេធមិនបានសាងភាពផ្អែមល្ហែមជាមួយគ្នាឬក៏មានទំនាក់ទំនងជាមួយគ្នាទេរហូតដល់ទីបញ្ចប់ទើបលេចលឺចំណងស្នេហ៍ពួកគេតែម្ដងដោយយ៉ាងណាសប្បាយនៅក្នុងថ្ងៃនេះក៏សូមលើកយកតារាសិល្បៈ5គូដែលធ្លាប់តែបដិសេធថាមិនបានស្រឡាញ់គ្នាអស់រយៈពេលជាច្រើនឆ្នាំប៉ុន្តែទើបតែដាច់ចិត្តទំលាយនៅពេលនេះតួយ៉ាងពួកគេក៏នៅពុំទាន់ជ្រើសរើសថ្ងៃល្អណាមួយដើម្បីដឹកដៃគ្នាចូលរោងការតាមប្រពៃណីនៅឡើយដោយពួកគេម្នាក់ៗលើកយកហេតុផលសុំមើលចិត្តថ្លើមគ្នាឲ្យយូរបន្តិចទៀតសិនឬក៏ចាំរកស៊ីឲ្យបានលុយកាក់ច្រើនជាងនេះទើបដឹកដៃគ្នាចូលរោងការក៏មិនទាន់យឺតពេលដែរនៅក្នុងនោះគូទី1គឺអ្នកនាងសុកសមាវតីនិងកំឡោះសង្ហាដែលជាកីឡាករបាល់ទាត់លីវ៉ាហេតក្រោយលាក់បាំងពីទំនាក់ទំនងស្នេហាជាមួយគ្នាអរិយពេលជាយូរកន្លងមកពេលនេះក៏បានបើកចំហចិត្តនិងក្តីស្រឡាញ់ដែលមានចំពោះគ្នាជាសាធារណៈរហូតទើបតែថតខ្សែរឿងពីកំណើតស្នេហ៍ដំបូងជាមួយគ្នាផងដែរប៉ុន្មានជាង1ឆ្នាំនេះពិសេសក៏មានអ្នកគាំទ្រជាច្រើនចង់ឲ្យពួកគេចូលរងការឆាប់ឆាប់ខ្លាំងណាស់តែអ្នកនាងសុកសមាវតីនៅតែច្រានចោលថាពុំទាន់គិតដល់ថ្ងៃរៀបការនៅឡើយទេសុំពេលមើលចិត្តថ្លើមគ្នាសិនហើយចង់ពង្រឹងមុខរបររបស់ខ្លួននិងចាំពេលវេលាជាអ្នកកំណត់ថាតើពួកយើងនឹងឈានដល់ថ្ងៃនោះបានឬក៏អត់ព្រោះអ្នកនាងនៅតែភ័យពីអាយុខ្លួនច្រើនជាងខាងប្រុសសម្រាប់គូទី2កញ្ញាសាទអរស្មីនិងកំឡោះសង្ហាឆៃដាពិសិដ្ឋថ្មីត្បិតតែខាងស្រីមានអាយុច្រើនជាងខាងប្រុសជាង10ឆ្នាំតែចំណងស្នេហាពួកគេនៅតែរឹងមាំឆៃដាពិសិដ្ឋមិនខ្វល់ពីរឿងអាយុឡើយសំខាន់ពេលនៅក្បែរតារាស្រីរូបនេះខ្លួនមានអារម្មណ៍ថាមានសេចក្តីសុខនិងមានសុភមង្គលដោយសារតែនាងជាមនុស្សគួរឲ្យស្រឡាញ់ចេះផ្ដល់តម្លៃនិងគោរពក្រុមគ្រួសារសាច់ញាតិរបស់លោកគូបញ្ជាក់ផងដែរថាក្រោយពីភ្ជាប់ពាក្យជាមួយនឹងអតីតតារាសម្ដែងសាទរស្មីប៉ុន្មានខែកន្លងទៅនេះឥឡូវពួកគេក៏សុំពញាពេលរៀបការដល់ទៅ2ឆ្នាំដោយសារតែម្នាក់ៗជាប់រវល់នឹងការងាររកស៊ីរៀងៗខ្លួនហើយមួយវិញទៀតកំឡុងពេលនេះលោកក៏នៅក្មេងនៅឡើយរងចាំបន្តិចទៀតក៏មិនយឺតពេលដែរសម្រាប់គូទី3គឺតារាចម្រៀងស៊ូវីសានិងតារាសម្ដែងប្រុសលោកថូមីក្រោយពីលាក់លៀមអស់រយៈពេលជាច្រើនឆ្នាំហើយបដិសេធមិនទទួលយកស្នេហាពីខាងប្រុសថ្មីៗនេះទើប
សុវីសាបានបញ្ជាក់និងសារភាពពីទំនាក់ទំនងជាសាធារណៈក្រោយតារាប្រុសរូបសង្ហារៀបចំខួបចំណងស្នេហ៍រយៈពេល4ឆ្នាំយ៉ាងរីករាយជាមួយគ្នាទន្ទឹមនឹងបង្ហាញពាក្យពេចន៍អរគុណដល់ម្ចាស់ចិត្តក្នុងថ្ងៃខួបស្នេហ៍សុវីសាក៏បានអះអាងថាដល់ពេលដែលនាងត្រូវតបស្នងដល់មនុស្សពិសេសដោយក្តីស្រឡាញ់វិញដូចគ្នាលែងលាក់លៀមបន្តទៀតហើយអ្នកគាំទ្រពិតជាចង់ឃើញនឹងចង់ដឹងឮដំណឹងល្អឈានដល់ថ្ងៃមង្គលការណាស់ប៉ុន្តែសម័យខ្លួននៅពុំតាន់បង្ហាញនៅឡើយទេរងចាំបន្តិចទៀតសិនសម្រាប់គូទី4គឺកញ្ញាទេពបុព្រឹកនិងលោកជាដេវីតតារាចម្រៀងទាំងពីរឌួងគឺមានអាយុខុសគ្នាត្រឹមមួយឆ្នាំប៉ុណ្ណោះដោយកញ្ញាទេពបុព្រឹកកើតនៅឆ្នាំ1993លោកជាដេវីតកើតនៅក្នុងខែតុលាឆ្នាំ1994គូស្នេហ៍ទាំងពីរនៅតែផ្អែមល្ហែមនិងស្រឡាញ់យកចិត្តទុកដាក់គ្នាដោយស្រមោចនិងស្គាល់ដែរជាពិសេសរយៈពេលស្រឡាញ់គ្នា2ឆ្នាំមកនេះពួកគេក៏បានផ្ដល់អំណោយជាវត្ថុអនុស្សាវរីយ៍ល្អល្អរាប់មិនអស់ឲ្យគ្នាទៅវិញទៅមកធ្វើឲ្យអ្នកគាំទ្រតារាវ័យក្មេងទាំងពីរឌួងនេះស្ទើរតែលឺជាតិស្គាល់ទៅហើយតែរឿងរៀបការនៅថ្ងៃណាពួកគេពុំទាន់គិតឡើយព្រោះតែតារាចម្រៀងទាំងពីរឌួងនេះត្រូវរកប្រាក់ចំណូលឲ្យបានច្រើនជាងនេះសិនសម្រាប់គូចុងក្រោយគឺអ្នកនាងសឹមសូលីកានិងលោកអេងរិទ្ធីមិនត្រឹមតែបណ្ដាគ្នាទៅណាមកណាជាញឹកញាប់ជាមួយគ្នាប៉ុណ្ណោះទេពួកគេក៏ជាគូស្នេហ៍ដ៏ផ្អែមល្ហែមជាមួយគ្នាគ្រប់ពេលផងដែរអ្នកនាងសឹមសូលីកាបានសារភាពទទួលតំណែងតំណងស្នេហ៍ជាមួយនឹងលោកអេងរិទ្ធីព្រោះលោកជាមនុស្សចេះគោរពនិងឲ្យតម្លៃរូបនាងពិសេសតែងតែកាន់ដៃនាងកំដរនិងមានពេលឲ្យនាងសប្បាយចិត្តហើយក៏ស្រឡាញ់កូននាងដូចគ្នាអ្នកទាំងពីរក៏ពុំទាន់គិតគូររឿងថ្ងៃរៀបការផងដែរគ្រាន់តែចង់បង្កើតនិងសាងសុភមង្គលឲ្យគ្នាឲ្យកូនឃើញនឹងពោពេញទៅដោយសេចក្តីសុខហើយពួកគេក៏មានឱកាសជួបជុំគ្នាឯរឿងរៀបការទុកឲ្យពេលវេលាជាអ្នកកំណត់ចាប្រិមត្តទស្សនិកជននេះគឺជាតារាសិល្បៈ5គូចាគឺមានទាំងប្រុសមានទាំងស្រីតែម្ដងដែលផ្ដើមស្រឡាញ់គ្នាហើយអ្វីដែលសំខាន់បន្ទាប់ពីនិយាយថាมันបានស្រឡាញ់គ្នាมันមានទំនាក់ទំនងស្នេហាជាមួយគ្នាអស់រយៈពេលជាច្រើនឆ្នាំទីបញ្ចប់ចាទើបតែបានលាតត្រដាងជាសាធារណៈហើយក៏បង្ហាញរូបថតស្វិតលេងលាក់បាំងដូចមុនទៀតផងដែរសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមកុំភ្លេចជួយចុច Subscribe និងចុចរូបកណ្ដឹងផងណាដើម្បីទទួលបានព័ត៌មានថ្មីបន្ថែមពី Channel VJ សុធាសូមអរគុណនិងសូមគោរពលា